ជាស្ត្រីដំបូងដែលទទួលបានពានរង្វាន់វិស្វករស្ត្រីផ្នែកបច្ចេកវិទ្យានៅប្រទេសកម្ពុជារបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍និងជាស្ត្រីដែលបំពេញតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងទិន្នន័យរបស់ប្រព័ន្ធទូរគមនាគមន៍ជួបជាមួយលោកស្រី Fatih Aim ជាប្រធានផ្នែករៀបចំគម្រោងបញ្ជូនទិន្នន័យរបស់ក្រុមហ៊ុន Selkhat ថាតើលោកស្រីបានឆ្លងកាត់ឧបសគ្គអ្វីខ្លះចូលរួមទស្សនាបទសម្ភាសន៍នេះតាំងពីដើមរហូតដល់ចប់ទាំងអស់គ្នាជំរាបសួរទស្សនិកជនមិត្តអ្នកតាមដានកម្មវិធី Women TikTok ទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំនឹងជូនទស្សនិកជនមកជួបជាមួយនឹងស្ត្រីឆ្នើមម្នាក់ដែលមានឈ្មោះថាលោកស្រី Fatih Aimដែលលោកជាប្រធានផ្នែករៀបចំគម្រោងបញ្ជូនទិន្នន័យរបស់ក្រុមហ៊ុន Selkhat ជួបលោកស្រីទាំងអស់គ្នាជំរាបសួរបងសួរជំរាបសួរចាសុខសប្បាយបងសុខសប្បាយចាដូចជាឥឡូវនេះរដូវកាល COVID អញ្ចឹងវាមានញឹកទេបងមានញឹកតោន COVID អញ្ចឹងកាន់តែរវល់ដោយសារយើងធ្វើយ៉ាងម៉េចមកសួរថា everything work properly ចាបងចាចាអញ្ចឹងខ្ញុំគិតថាទស្សនិកជនប្រកាសជាចង់ស្គាល់បងកាន់តែច្បាស់ជាងហ្នឹងអញ្ចឹងបងអាចណែនាំពីឈ្មោះបងក៏ដូចជាប្រវត្តិបងខ្លះៗជូនទស្សនិកជនយើងតិចបានទេបងចាជំរាបសួរទស្សនិកជននាងខ្ញុំឈ្មោះ Fatih Aim នាងខ្ញុំបច្ចុប្បន្នធ្វើការនៅក្រុមហ៊ុន Selkhat ជាប្រធានផ្នែករៀបចំគម្រោងបញ្ជូនទិន្នន័យនាងខ្ញុំរៀនចប់ខាង IT នៅសាលាតិចណូបន្ទាប់ពីចប់ IT មកនាងខ្ញុំចូលខាងផ្នែក Telecom ហ្នឹងរហូតមកដល់បច្ចុប្បន្ននឹងចាបងចាអាចសុំដឹងបន្តិចបានទេការដែលបងរៀនចប់ហ្នឹងឆ្នាំណាដែរបងអូខ្ញុំរៀនចប់ឆ្នាំ2008 2009ដោយសារនៅតិចនោះគាត់រៀន5ឆ្នាំហើយខ្ញុំចូលមហាវិទ្យាល័យហ្នឹងគឺនៅឆ្នាំ2004ខ្ញុំមកពីខេត្តបន្ទាយមានជ័យមកពីជនបទណាចុះពីបន្ទាយមានជ័យទៅ20 30 40គីឡូទៀតអូឆ្ងាយឆ្ងាយចាចាំបងអញ្ចឹងចង់ដឹងត្រឡប់ទៅការសិក្សារបស់បងអញ្ចឹងការសិក្សារបស់បងចាប់ផ្ដើមតាំងពីឆ្នាំ2004ទៅហើយបងចាអញ្ចឹងកត្តាអ្វីដែលជំរុញឲ្យបងរៀនផ្នែក IT ឬក៏បច្ចេកវិទ្យានឹងបងពួកអីការសម័យហ្នឹងដូចជាមិនសូវមានស្ត្រីទៀតអ្នករៀននឹងចាអឺមែនពិតមែនអងកាលខ្ញុំមករៀននៅភ្នំពេញដំបូងពេលខ្ញុំជាប់បដិបហ្នឹងគឺខ្ញុំទៅប្រឡងតិចណូខ្ញុំទៅប្រឡងតិចណូជាប់ហើយខ្ញុំពេលហ្នឹងខ្ញុំជាប់ទៅខ្ញុំក៏អត់ដឹងថា IT ហ្នឹងអីគេដែរអីដល់ពេលរើស major ខ្ញុំរើស IT ហ្នឹងតែខ្ញុំពេលហ្នឹងក៏នៅតែអត់ដឹងដែរហើយអ្នកផ្ទះទេមកសួរថាអីគេ IT ខ្ញុំអត់ដឹងដែរអាហ្នឹងនិយាយឲ្យត្រង់គឺពេលហ្នឹងគឺចេះតែរៀនសិនដែលសារអត់ដឹងថា IT ហ្នឹងអីគេទេពោះជំនាន់ហ្នឹង IT គឺនៅថ្មីមែនទែនថ្មីសាឡាងមែនទែនហើយអត់ទាន់មានអីច្រើនគាត់អត់ដឹងថាកាលនោះ identify ថាប្រាប់ខ្លួនឯងថា IT ហ្នឹងគឺបង្កើត website ហើយអាច search អីផ្សេងផ្សេងហើយមើល YouTube ពួកកាលហ្នឹងអា limitation របស់ technology នៅស្រុកខ្មែរយើងគឺនៅមានតែប្រមាណមុខហ្នឹងទេផ្ញើ email មានការអីយើងឆែកលើ Google មានការចង់មើលវីដេអូអីយើងមើលលើ YouTube តោះប្រហែលជា2 3ឆ្នាំក្រោយបន្ទាប់ពីខ្ញុំរៀនមកបានចាប់ផ្ដើមមានអា technology ហ្នឹងវាផុសចេញជារូបរាងច្រើនដែលតាក់ទងនឹង IT ហ្នឹងមិនខ្ញុំចាប់ផ្ដើមដឹងអញ្ចឹងសួរថាពេលហ្នឹងមានស្អីជាកត្តាជំរុញឲ្យចង់រៀនអត់បានដឹងថា IT ជាស្អីទេដោយសារប្រឡងជាប់ប្រឡងជាប់ក៏រៀននៅនឹងទៅហើយណាមួយទៀតមានរឿង scholarship មានរឿងអីចូលរួមជាមួយផងដោយសារយើងមកពីស្រុកស្រែយើងខ្វះខាតរឿងកត្តាជីវភាពអីរឿងលុយកាក់អីដែលពុកម្ដាយគាត់មានផលពិបាកក្នុងការឧបត្ថម្ភយើងអីចឹងទៅដល់អញ្ចឹងក៏រើសរៀននៅនឹងតែដល់ពេលរៀនយូរៗទៅបានដឹងថាអូ IT គឺជាស្អីគេរហូតមកដល់បច្ចុប្បន្នហ្នឹងបានរត់តែ realize ថា it is something វាជារឿងមួយដែលថាយើង appreciate យើងចូលចិត្តខ្លាំងមែនទែនអញ្ចឹងណាចាបងចាអញ្ចឹងត្រឡប់ទៅចង់ពួកឯងចង់ដឹងការសិក្សាច្រើនបងការរៀនទី12ហ្នឹងបងប្រកែកគេបាន
ាហាររូបកោផ្នែក IT បងអឺចេះនៅសាលាតិចណូគាត់អង្គការនោះគាត់ឲ្យអាហាររូបកោមានអ្នកដែលជាប់បានលេខ1ហើយនឹងអ្នកដែលមកពីជនបទហើយនឹងស្ត្រីដោយសារនៅសាលាតិចណូគឺ major ទាំងអស់នៅសាលាតិចណូសិតតាតេតងនឹងបច្ចេកទេសដល់អញ្ចឹងអត់ស្អើមានស្ត្រីរៀនទេពេលដែលឃើញស្ត្រីមកគឺគាត់លើកទឹកចិត្តឲ្យស្ត្រីរៀនហើយដល់ពេលតែមុននឹងបានចូលរៀនគឺយើងត្រូវតែប្រឡងឲ្យជាប់សិនព្រោះក្នុងមួយឆ្នាំចំនួនខ្ញុំនឹងយកតែ120អ្នកឯងដែលថាធ្វើឲ្យជាប់សិនអញ្ចឹងទូទាំងប្រទេសគឺយកតែ120អ្នកបើមិនយើងជាប់បានហើយបានគេមើលទៀតថាតើគេអាចឲ្យ scholarship យើងបានអត់អញ្ចឹងកាលនោះខ្ញុំជាស្ត្រីអញ្ចឹងខាងសាលាគេលើកទឹកចិត្តឲ្យយើងរៀនផ្នែកហ្នឹងរៀននៅសាលាហ្នឹងដើម្បីធ្វើយ៉ាងម៉េចឲ្យមានស្ត្រីច្រើនឲ្យវាមានគេហៅតរយៈភាពរវាងស្ត្រីនិងបុរសហ្នឹងប៉ុន្តែវានៅតែតិចតតាដូចជាស្ត្រីកាលនោះដូចជាខ្ទង់10នាក់10នាក់ទេមើលទៅដូច11នាក់មិនដឹងខ្ញុំភ្លេចតួលេខណាគាត់ថាក្នុង100នាក់ជាងហ្នឹងស្ត្រីមានតែ10នាក់ជាងឯងដល់ពេលអញ្ចឹងសាលាក៏កាត់ឲ្យ scholarship រឿងផ្នែកហ្នឹងមកចាហើយរឿងប៉ាកែខ្ញុំរៀនដូចមុំមុំដែរក៏ប្រឡងជាប់តែការចាប់ដើមចាត់យកវិជ្ជាហ្នឹងហ៎បងប្រហែលអីបងព្រោះឲ្យវាតាក់ទងនឹងអូប្រហែលខ្លាំងមែនទែនពេលដែលខ្ញុំចូលរៀននៅតិចណូហ្នឹងគ្រប់បែបយ៉ាងគឺពិបាកខ្ញុំធ្លាប់បោះបង់ពីរដងខ្ញុំធ្លាប់មានចិត្តចង់បោះបង់ឆុងចង់ឈប់រៀនក្នុងដោយសារខ្ញុំមិនដឹងថាអ្វីដែលកំពុងរៀនហ្នឹងគឺជាស្អីគេវាពិតជាថ្មីសម្រាប់ជីវិតខ្ញុំវាពិតជាអ្វីដែលថាអ្វីមួយដែលអត់ដែរជួបប្រទះសោះហ្មងជាគណិតវិទ្យាក៏មិនជាគណិតវិទ្យាជាភាសាខ្មែរក៏មិនជាខ្មែរជាសិលធម៌ក៏មិនជាសិលធម៌វាចេញទៅជា0101អារឿងម៉ាស៊ីនខួរក្បាលរបស់កុំព្យូទ័រអីចឹងទៅវិញអញ្ចឹងខ្ញុំធ្លាប់មានការបបងឲ្យម្យ៉ាងទៀតវាមានបញ្ហាច្រើនពេលដែលរៀននឹងដោយសារដូចនិយាយថាយើងអត់ដែរស្គាល់ទេ IT នឹងមានន័យថាមិនហិមេរ៉ល major ដែលនិយាយមកយើងអត់យល់ហើយរៀនជាបរាំងសុទ្ធទៀតហើយបរាំងគឺជាភាសាដែលថ្មីសម្រាប់ខ្ញុំថ្មីស្រឡាងហ្មងគឺខ្ញុំរៀនពី ABC ឡើងមកនៅពេលដែលខ្ញុំចូលតិចណូនឹងហ្មងអញ្ចឹងកាលណាដែលយើងស្ដាប់ភាសាអត់បានវាជាកត្តាមួយទៀតដែលធ្វើឲ្យយើងពិបាកក្នុងការខាត់ឆ្អាប់ប៉ុន្តែខ្ញុំនៅតែតាំងចិត្តខ្ញុំធ្លាប់តែមានតែចិត្តថាគិតថាចង់ឈប់ប៉ុន្តែខ្ញុំអត់ដែរឈប់ទេខ្ញុំគ្រាន់តែគិតចោលទេដោយសារផលវិបាកដែលកំពុងឲ្យជួបហ្នឹងតែខ្ញុំចេះតែនៅតស៊ូរហូតមកព្រោះខ្ញុំតាំងចិត្តថាខ្ញុំចេញមកពីស្រុកហើយគឺខ្ញុំអត់បកទៅវិញខ្ញុំអត់ធ្វើឲ្យឪពុកម្ដាយពិបាកចិត្តដែលថាយើងចេញមកហើយយើងសម្រាប់បរាជ័យខ្ញុំមិនមែនអត់បកទៅស្រុកវិញខ្ញុំបកទៅស្រុកមិនតែខ្ញុំបកទៅស្រុកជាមួយសញ្ញាបត្រដែលខ្ញុំកាន់ទៅឲ្យឪពុកម្ដាយខ្ញុំដោយសារនៅស្រុកខ្ញុំកាលនោះអត់ធ្វើមានអ្នកចេញមករៀននេះអ្នកចេញមករៀនតិចតួចមែនទែនហើយដល់ពេលអញ្ចឹងចាស់ចាស់អីនៅជុំវិញនិយាយទៅអ្នកជុំវិញជីវិតខ្ញុំគេអត់ឲ្យខ្ញុំមករៀននេះគេកាក់ខាងខ្ញុំច្រើនគេថាគេប្រាប់ម៉ែខ្ញុំថាឲ្យកូនទៅរៀនប្រយ័ត្នកូនចេះសេះសបុតស្នេហាប្រយ័ត្នកូនមានសង្សារខូចឈ្មោះខូចកិត្តិយសខូចសពគ្រប់បែបយ៉ាងដែលជាអ្វីដែលជាពុកម្ដាយយើងសាងមកនៅនឹងស្រុកទូចមួយហ្នឹងអញ្ចឹងទៅកត្តាជុំវិញខ្លួនគឺអត់ឲ្យខ្ញុំមករៀននេះអញ្ចឹងអ្វីដែលខ្ញុំចេញមកគឺខអាមកកបុកជាមួយនឹងការតាំងចិត្តថាខ្ញុំត្រូវតែធ្វើឲ្យបានខ្ញុំត្រូវតែចេញមកធ្វើអ្វីម្យ៉ាងដែលខុសពីអ្វីដែលក្រុមគ្រួសារខ្ញុំបានធ្វើព្រោះក្រុមគ្រួសារខ្ញុំគាត់ធ្វើស្រែគាត់ធ្វើស្រែនេះគាត់ហត់ខ្ញុំអត់ថាការងារធ្វើស្រែអត់ល្អការងារធ្វើស្រែគឺជាអ្វីដែលល្អបំផុតសម្រាប់ជីវិតរបស់ខ្ញុំគ្រាន់តែថាឃើញគាត់ហត់ពេកនៅក្រោមកម្ដៅថ្ងៃនៅក្រោមស្អីស្អីអញ្ចឹងខ្ញុំគ្រាន់តែចង់ផ្លាស់មានការផ្លាស់ប្ដូរនៅក្នុងក្រុមគ្រួសារអញ្ចឹងខ្ញុំក៏សម្រេចចិត្តចេញមករៀនតែក្នុងពេលជាមួយគ្នានឹងដែរអត់មានអ្នកណាឲ្យខ្ញុំមករៀនសោះមានតែខ្លួនខ្ញុំមួយជាមួយនឹងម្ដាយខ្ញុំតែម្ដាយខ្ញុំដំបូងគាត់រៀងរារែកដែរដោយសារគាត់
ដោយសារអ្នកគ្រប់គ្នាអ្នកដែលគាត់គោរពគ្រប់គ្នាគឺប្រាប់ថាអត់ឲ្យកូនមករៀននេះព្រោះកូនស្រីអាចទៅរៀនឆ្ងាយបានទេត្រូវតែឈប់ហើយការប្តីហើយរៀនដេរៀនអីអីចឹងណាធ្វើយ៉ាងម៉េចគឺធ្វើតាមប្របីនេះស្រុកដែលថាយើងរស់នៅនឹងប៉ុន្តែដោយសារការគ្រប់គ្រងពីម៉ែនិងប៉ាគាត់ថាណោះហើយមិនថាឬមានរឿងអីកើតឡើងពួកយើងទទួលខុសត្រូវជីវិតរបស់យើងគាត់រៀងតាំងសម័យដែរគាត់អត់តាមគេទេគាត់ឲ្យយើងមករៀនអញ្ចឹងទៅអ្វីដែលគាត់គ្រប់គ្រងខ្ញុំពេលនឹងឯងជាកត្តាគំជំរុញកម្លាំងចិត្តឲ្យខ្ញុំមករៀនហើយពេលខ្ញុំមករៀននឹងក៏ពិបាកទៀតម្កាលនោះដោយសារយើងនៅផ្ទះជួលយើងអត់មានស្គាល់អ្នកណាអត់ស្គាល់ផ្លូវដូចខ្ញុំជិះពីសាតាប៉ាងខ្ញុំមកសាលាតិចណូខ្ញុំអត់បានជិះផ្លូវសហព័ន្ធរុស្ស៊ីទេខ្ញុំគេធ្លាប់ជូនខ្ញុំជិះមកសាលាសេដ្ឋកិច្ចហើយឡើងមកម៉ៅសេតុងហើយវាងទៅតិចណូខ្ញុំជិះតែអញ្ចឹងខ្ញុំជិះតែអញ្ចឹងឡងប្រហែល1ខែ2ខែរហូតដល់មានថ្ងៃមួយខ្ញុំថាសាក់ជិះផ្លូវនេះសាក់មើលព្រោះខ្ញុំក៏មិនជាក្មេងដើរលេងណាចប់ពីរៀនគឺខ្ញុំចូលផ្ទះហើយខ្ញុំអត់ទៅណាទៅណីប្រទេសផ្ដាយដល់អញ្ចឹងគឺខ្ញុំជិះតែផ្លូវហ្នឹងអញ្ចឹងគ្រប់បែបឡើងដែលកើតឡើងក្នុងជីវិតពេលហ្នឹងគឺពិបាកមែនទែនអស់សាំងម៉ូតូក៏ដឹងតែចាក់នៅណាពួកដែរស្គាល់លំពេញអត់ដែរស្គាល់លំពេញហ่ะអត់សូវមានលុយអត់សូវមានលុយហើយមិត្តភ័ក្តិមកជាមួយគ្នាហ្នឹងរស់នៅបែកគ្នាអស់ទៀតអញ្ចឹងអាចជួយគ្នាបានមានតែខ្លួនយើងហើយចំនួននោះមានតន់មាន GPS មានអីអីដូចមិនចេះណាហើយទូរស័ព្ទនៅអាពួក Nokia N7 នៅឡើយអញ្ចឹងអត់មានអីជួយយើងច្រើនឯក្រៅពីជិះទៅវិញកន្លែងណាសួរគេកន្លែងហ្នឹងតែក្របបែបយ៉ាងដែលកើតឡើងក្នុងជីវិតចិត្តទុកថាជាមេរៀនដ៏ល្អដែលធ្វើឲ្យយើងបានដើរម្ដងក្នុងពេលនេះហើយអរគុណចំពោះទឹកចិត្តរបស់ម្ដាយដែលគាត់គ្រប់គ្រងយើងដែលគាត់ជឿជាក់លើយើងគ្រប់ពេលវេលាដែលកើតឡើងមកមិនថាអ្វីដែលគាត់បានជួបបានលឺពីអ្នកដតីមកគាត់នៅតែអាចជំនះឧបសគ្គនឹងដើម្បីឲ្យយើងរៀនបានរួមទាំងរឿងលុយកាក់រឿងទាំងរួមទាំងរឿងការវិចារណាដោយអ្នកភូមិអ្នកស្រុកដែលគេពួកជំនាន់ខ្ញុំគាត់ដែរមានស្រីចេញមករៀនទេអត់ដែរមានកូនស្រីចេញមករៀនទេខ្ញុំដូចជាខ្ញុំនោះជាចំនួនទី1មានតែកូនប្រុសប៉ុន្តែមកភូមិអញ្ចឹងមាន2-3នាក់ឲ្យវាតិចមែនតើអញ្ចឹងទៅស្រីគឺដូចជាជំនាន់ខ្ញុំឯងចាប់ដើមជាជំនាន់ទី1ចាប់ដើមចេញមករៀននៅទីក្រុងហើយកាលនោះអត់ទាន់មានវិទ្យាល័យមហាវិទ្យាល័យតាមខេត្តឡើយវាកត្តាសាលាគឺនៅតិចមែនទែនហើយអញ្ចឹងទៅទាំងអស់ហ្នឹងគឺជាអ្វីដែលកើតឡើងនៅក្នុងជីវិតអញ្ចឹងរាល់កត្តាទាំងអស់ហ្នឹងដែលជំរុញឲ្យបងបានបញ្ចប់ថ្នាក់ចាបានជោគជ័យចាមិនថាមានឧបសគ្គអីគឺអ្វីដែលមាននៅក្នុងចិត្តខ្ញុំគឺខ្ញុំត្រូវតែដើរឲ្យដល់គោលដៅគោលដៅរបស់ខ្ញុំគឺខ្ញុំត្រូវតែរៀនឲ្យមានចំណេះដឹងមិនថាពួកខ្ញុំអត់យល់ថាជីវិតការងារនឹងបែបណាយព្រោះក្នុងក្រុមគ្រួសារខ្ញុំអត់មានអ្នកណាធ្វើការសត្វតអ្នកស្រែសត្វតអ្នករ៉ូស៊ីទាំងអស់ហើយរ៉ូស៊ីធ្វើស្រែធ្វើអីនឹងដល់ពេលអញ្ចឹងខ្ញុំមិនដឹងថាគោលដៅហើយផ្លូវដើររបស់ខ្ញុំនឹងបែបណាទេតែអ្វីដែលខ្ញុំប្រាប់ខ្លួនឯងគឺខ្ញុំត្រូវតែមានចំណេះដឹងសិនពេលដែលខ្ញុំមានចំណេះដឹងខ្ញុំចង់ធ្វើអីទៀតចាំគិតតទៀតព្រោះឪពុកម្ដាយខ្ញុំគាត់អត់មានពេលមកប្រាប់ថាកូនអើយកូនឯងខំរៀនកូនឯងរៀនឲ្យបានខ្ពង់ខ្ពស់ព្រោះអ្វីដែលគាត់ជឿមកខ្ញុំថ្នាក់ទី8ខ្ញុំត្រូវតែឈប់ហើយជប់ដើម្បីរៀនដេរយកប្តីយកអីអញ្ចឹងណាដូចខ្ញុំនិយាយអញ្ចឹងខ្ញុំអត់មានគោលដៅអីទាំងអស់ខ្ញុំនឹងថាធ្វើយ៉ាងម៉េចខ្ញុំមានចំណេះដឹងសិនចំណេះដឹងត្រឹមប៉ុណ្ណាដែលខ្ញុំអាចធ្វើទៅបានត្រឹមប៉ុណ្ណាដែលក្រុមគ្រួសារខ្ញុំអាចសផតខ្ញុំបានបន្ទាប់ពីខ្ញុំមានចំណេះដឹងហើយចាំខ្ញុំគិតបន្តទៅទៀតថាខ្ញុំគួរធ្វើអីអានឹងគឺជាអ្វីដែលកើតឡើងនៅក្នុងជីវិតពីមុនមកហើយក៏ចេះតែដើរមករហូតមកដល់ថ្ងៃហ្នឹងទៅចាបងចាអញ្ចឹងបន្ទាប់ពីដឹងពីប្រវត្តិគ្រួសារក៏ដូចជាប្រវត្តិការសិក្សាចូលមកដល់ប្រវត្តិការងារម្ដងអញ្ចឹងចាប់ពីចប់ភ្លាមបងទទួលបានការងារភ្លាមឬក៏យ៉ាងម៉េចដែរបងឬក៏អាចស្តាតពីមុនហ្នឹងអាចចែករំលែកបទពិសោធន៍ការងារទៅទស្សនិកជនតិចបងចាពេលដែលខ្ញុំរៀនហ្នឹងដោយសារអង្គការនោះសាលាតិចណូជាសាលាមួយដែលទទួលស្គាល់ពីក្រុមហ៊ុននៅក្នុងស្រុកខ្មែរយើងជាពិសេសនៅក្នុងទីក្រុងភ្នំពេញយើងហ្នឹងគឺក្រុមហ៊ុនក៏ទទួលស្គាល់ដល់ពេលអញ្ចឹងទៅពេលដែល
ឆ្នាំទី5ហ្នឹងគេឲ្យយើងទៅធ្វើ star គេឲ្យយើងទៅធ្វើកម្មសិក្សាដើម្បីយក report មកបញ្ចប់ការសិក្សាឆ្នាំទី5ហ្នឹងតែដល់ពេលខ្ញុំដាក់ពាក្យទៅធ្វើកម្មសិក្សានៅក្រុមហ៊ុន Huawei កាលហ្នឹងឆ្នាំ2008ដល់ហើយអញ្ចឹងទៅគាត់ថាគាត់អត់យកបុគ្គលិក star ទេតែគាត់ចង់ឲ្យយើងយកធ្វើការហ្មងអញ្ចឹងខ្ញុំក៏បកទៅជជែកជាមួយលោកគ្រូថាឥឡូវគេចង់បានខ្ញុំធ្វើការវិញដោយសារអត់ចង់បានសិស្សតាអញ្ចឹងណាហើយណាមួយឃើញប្រាក់ខែគេផងអត់ឲ្យខ្ញុំលុយចាយក្រអូចង់ការទៅទៅសុំគ្រូថាងដល់លោកគ្រូខ្ញុំចង់ធ្វើហើយតើអាចខាងសាលាអាច support ឲ្យយើងបានអញ្ចឹងណាហើយទៅសាលាក៏គាត់ support យើងគាត់ឲ្យយើងទៅធ្វើដោយយើងគ្រាន់តែផ្ញើ report ផ្ញើឲ្យយូរយូរម្ដងគាត់ឲ្យទៅជួបអញ្ចឹងទៅយើងប្រាប់មេតាមនឹងថាប្រហែលថ្ងៃម្ដងឬប្រហែលអាទិត្យម្ដងយើងត្រូវទៅជួបគ្រូរៀបឡើងរៀបការឡើងអីអញ្ចឹងទៅក៏គាត់យល់ព្រមអញ្ចឹងមានន័យថាខ្ញុំ start ការងារតាំងពីពេលខ្ញុំអត់ទាន់ចប់សិក្សានៅឡើយទេដោយសារក្រុមហ៊ុនគេតម្រូវឲ្យខាងសាលាក៏ជួយយើងអញ្ចឹងយើងអាច start ការងារបានព្រោះឲ្យពេលហ្នឹងគឺបន្ទាប់ពីរៀនមិនទាន់ចប់ទេអ្វីដែលឃើញគឺដឹងថាធ្វើយ៉ាងម៉េចឲ្យមានប្រាក់ខែសិនដើម្បីគុំពិបាកម៉ែឪទៀតរបស់ម៉ែឪគាត់ពិបាកខ្លាំងហ៎ចាំបងអញ្ចឹងអាការដែលចាប់ផ្ដើមការដែលបងចាប់ផ្ដើមដំបូងហ្នឹងជាទូនាទីអីគេរហូតមកដល់ឥឡូវហ្នឹងអាចចែករំលែកតិចបានទេចាការខ្ញុំចាប់ផ្ដើមដំបូងខ្ញុំធ្វើការគេហៅ NOC NOC ហ្នឹងគឺខាងផ្នែក Telecom ខាងផ្នែក Telecom យើងទៅ maintenance គឺយើងត្រូវមាន team ដែល stand by ចាំមើល network ហ្នឹង24ម៉ោងធ្វើយ៉ាងម៉េចពេលដែលមាន alarm ពេលដែលមាន sign down ពេលមានអីយើង report ទៅថ្នាក់លើដើម្បីឲ្យដឹងហើយឲ្យក្រុមដែលត្រូវទៅ fix ទៅកែបញ្ហាហ្នឹងគាត់ទៅកែអញ្ចឹងពេលខ្ញុំ start ដំបូងគឺកាលនេះហ្នឹងថ្ងៃដំបូងដែលខ្ញុំ start គឺខ្ញុំធ្វើការ2ថ្ងៃយប់2ថ្ងៃថ្ងៃមួយថ្ងៃពី10ម៉ោងអញ្ចឹងខ្ញុំដូរពី10ម៉ោង2ថ្ងៃពេលថ្ងៃហើយពី10ម៉ោងទៀតពេលយប់2ថ្ងៃហើយខ្ញុំធ្វើជាមួយនឹងក្រុមការងារប្រុស4នាក់ទៀតនៅតែខ្មៅអញ្ចឹងនឹងគឺជាការងារដំបូងរបស់ខ្ញុំពេលដែលខ្ញុំចូលទៅខ្ញុំរៀងប្លែកណាស់ពួកខ្ញុំអត់ដែលដឹងថាការងារត្រូវធ្វើយប់ថ្ងៃអីអញ្ចឹងរៀងពិបាកហើយយើងត្រូវទៅប្រឈមមុខជាមួយនឹងអភិភ័យខ្លាចច្រើនព្រោះជំនាន់នោះយើងមានតន់អារបៀបថាស្ត្រីនិងបុរសអីមានសិទ្ធិស្មើគ្នាយើងអត់តន់អាការគិតរបស់យើងនោះវានៅមានកម្រិតនៅឡើយអភិភ័យជឿជាក់លើមិត្តភ័ក្ដិប្រុសៗដែលធ្វើការជាមួយគ្នាដូចថាគាត់ក៏ថ្មីយើងក៏ថ្មីយើងអត់ដែលស្គាល់គ្នាជាមួយគាត់ហើយនៅបន្ទប់ចាក់សោចិត្តគ្នា4 5នាក់ស្រីទៅយើងអីចឹងយើងរឿងនៅមានអាការគិតបែបហ្នឹងកាត់ឡើងឡើយដែរចឹងតរហូតដល់ធ្វើការមួយរយៈណាមួយទៅយើងស្គាល់គ្នាតិចມັນជឿជាក់ថាពួកគាត់សិតតែជាមនុស្សល្អទៅគាត់ជួយគ្រប់គ្រងយើងឆ្វេងស្ដាំអីចឹងទៅມັນធ្វើការបានជាមួយគ្នាមកអាហ្នឹងគឺជាការងារដំបូងរបស់ខ្ញុំធ្វើបានមួយរយៈដោយសារមេគាត់ឃើញ potential របស់យើងគាត់ក៏ប្រម៉ូតយើងឡើងទៅជា back officeបាក់អូហ្វីសហ្នឹងគឺជាការងារដែលយើងចាំដោះស្រាយបញ្ហាវិញលើកមុនយើងជាអ្នកអេសកាឡេតបញ្ហាពេលដែលយើងឃើញបញ្ហាលោតនៅក្នុង system មកវាមាន system automatic លោតមកយើងផ្ញើ message ទៅខាង back office ហ្នឹងឲ្យ support ការងារអញ្ចឹងមេក៏គាត់ប្រម៉ូតខ្ញុំទៅជា back office ខ្ញុំធ្វើការ back office ដើម្បីដោះស្រាយបញ្ហាវិញរៀងរាល់មានបញ្ហាអីដែល complain មកគឺខាងងារខ្ញុំនឹងហើយដែលត្រូវទៅធ្វើការប៉ុន្តែនៅតែត្រូវទៅធ្វើការយប់ថ្ងៃដូចមុនគឺជួនកាលទៅមួយអាទិត្យ7ថ្ងៃគឺត្រូវធ្វើការថ្ងៃបុណ្យថ្ងៃទានពេលណាដែលគេដោយប៉ូលីសនឹងពេតចឹងពេលណាដែលគេបានសម្រាកយើងអត់បានសម្រាកអីព្រោះពេលណាដែលគេបន់គេទៀនចឹងមនុស្សដើរលេងច្រើនយើងត្រូវធ្វើយ៉ាងម៉េចនៅកន្លែងឲ្យមេកសួរថាសេវាទូរស័ព្ទហ្នឹងគឺ work properly យើងអត់អាចឲ្យ down អត់អាចឲ្យមាន impact ទៅ customer វាធ្វើយ៉ាងម៉េចយើងព្យាយាមអស់ផលិតភាពកុំឲ្យវា impact តែវានៅតែមានខ្លះវាអត់អាចថា 100% វា perfect ទេតែយ៉ាងហោចណាស់ក៏យើងព្យាយាម minimize វាឲ្យវាតិចជាងទីបំផុតចឹងអាហ្នឹងការងារ back office បន្តមកទៀតបានខ្ញុំមូទៅក្រុមហ៊ុន sale cardពេលខ្ញុំមកទៅក្រុមហ៊ុនសែលខាតការងាររបស់ខ្ញុំថ្មីទៀតដោយសារខ្ញុំនៅលើកមុនខ្ញុំនៅជា core network
core network ហ្នឹងគឺដូចខ្ញុំនិយាយហ្នឹងផ្នែក telecom មាន4ផ្នែកសំខាន់មានខាងប្រព័ន្ធសេវាមានខាងបញ្ជូនទិន្នន័យមានខាង core network ដែលគាត់អ្នក store រាល់ information រាល់ data ទាំងអស់របស់ customer នៅហ្នឹងហើយនឹងមានខាង power ហើយនឹងមានខាង billing ហ្នឹងតែខ្ញុំដូរពី core network ហ្នឹងខ្ញុំដូរមក transmission អញ្ចឹងមានន័យថាពេលដែលខ្ញុំដូរមកក្រុមហ៊ុន Cellcard ការងារខ្ញុំថ្មីម្ដងទៀតអញ្ចឹងខ្ញុំត្រូវខាត់ច្អាប់ឡើងវិញខ្ញុំស្មើនឹងខ្ញុំខាត់ច្អាប់អាចនិយាយថាពី0ម្ដងទៀតក៏បានដែរដោយសារវានៅក្នុងបច្ចេកវិទ្យាមែនប៉ុន្តែការងារវាថ្មីការងារវាខុសគ្នាហើយ transmission ហ្នឹងគឺជាការងារដែលបញ្ជូនទិន្នន័យហើយវារវល់វាដូចជាបើយើងនិយាយប្រៀបធៀបឲ្យ simple បំផុតដូចជាផ្លូវដែលឡានបើករាល់ថ្ងៃយើងធ្វើយ៉ាងម៉េចឲ្យមេកសួរថាផ្លូវយើងអត់មានកលុកអត់មានដាច់អត់មានអីអត់មានឲ្យឡានអាចបើកបានគ្រប់ម៉ោងអញ្ចឹងធ្វើយ៉ាងម៉េចគឺឲ្យមេកសួរថាឲ្យជឿជាក់ថាការងារហ្នឹងវាស្មូតអញ្ចឹងពេលខ្ញុំដូរមកថ្មីសាឡាងសម្រាប់ខ្ញុំទៀតខ្ញុំព្យាយាមអដាប់ខ្លួនឯងវាស៊ីពេលច្រើនដែរត្រង់តាខ្ញុំអាចចាក់ខាច់ច្អាប់អាការងារនឹងបានដល់ពេលខ្ញុំធ្វើបានដូចជា2ឆ្នាំ3ឆ្នាំទៅមេគាត់រីសាយមេគាត់ប្រម៉ូតខ្ញុំឡើងជំនួសគាត់មេគាត់ប្រម៉ូតខ្ញុំឡើងជំនួសគាត់ខ្ញុំសប្រាយដែរពេលគាត់ប្រម៉ូតនឹងដោយសារក្នុងក្រុមនោះស្រីតែខ្ញុំទេហើយណាមួយទៀតខ្ញុំចូលក្រោយគេក្នុងក្រុមនោះខ្ញុំក្រោយចូលក្រោយគេមានគាត់អ្នកមុនអីចឹងណាហើយដល់ពេលដែលខ្ញុំប្រមូលដំបងហ្នឹងវាមានប្រមូលជាដល់ប្រមូលជា manager នៅក្នុងផ្នែក transmission ហ្នឹងវាមានបញ្ហាច្រើនកើតឡើងដែរពេលដែលខ្ញុំប្រមូលហ្នឹងដោយសារដូចអូនបានដឹងហើយថាខាងផ្នែកបច្ចេកវិទ្យាចំនួនឫស្សីគឺមានតិចតែអញ្ចឹងវាមានអីដែលកើតឡើងនៅក្នុងអាវិស័យការងារហ្នឹងច្រើនដែលជា challenge ឲ្យជីវិតយើងសឹងថាពេលខ្លះបើទ្រាំបានចង់តែបោះបង់ដែរទោះបីជាមានបទពិសោធន៍4 5ឆ្នាំ6ឆ្នាំហើយក៏នៅតែចង់ឈប់ណាដោយសារតែកត្តាផ្សេងៗដែលកើតឡើងមកអញ្ចឹងចាបងអញ្ចឹងខ្ញុំតាមរយៈដែលបងចែករំលែកមិញហ្នឹងឃើញថាតាំងពីការសិក្សាតាំងពីចូលធ្វើការដំបូងគឺមានបញ្ហាមានន័យថាយើងប្រឈមមុខជាមួយនឹងបញ្ហា challenge ហ្នឹងច្រើនណាពីព្រោះអីទីមួយយើងជាស្ត្រីតែម្នាក់ឯងផងទីពីរដោយសារឥឡូវហ្នឹងយើងជាភរិយាក៏ដូចជាម្ដាយទៀតអញ្ចឹងថាតើការ balance ពេលវេលាក៏ដូចជាការ take careកូនណាបងមើលថែដាក់សាងកូនតើតើបងចែករំលែកមិនទៅបងអឺពិបាកខ្លាំងបើសិនជាអត់មានការគ្រប់គ្រងពីក្រុមគ្រួសារជាពិសេសបុគ្គលជាស្វាមីឬក៏បុគ្គលជាអឺម្ដាយឪពុកដែលនៅបើគាត់រស់នៅជាមួយយើងគឺពិតជាពិបាកខ្លាំងដោយសារភាគច្រើនដូចខ្ញុំបាននិយាយចឹងថាបើសិនជាការងារមកគឺខ្ញុំត្រូវតែរើសការងារព្រោះការងារគឺវាចាំបាច់មែនទែនមានថាយើងទម្លាក់អត់បានទេដោយសារយើងមានតែម្នាក់ឯងតែពេលអញ្ចឹងគឺយើងត្រូវតែជ្រើសរើសការងារទៅអញ្ចឹងមានតែយើងបញ្យលគ្រួសារថាការងារយើងគឺវាសំខាន់ចេះអញ្ចឹងសូមឲ្យគាត់យល់ពីយើងហើយដោយសារគ្រួសារខ្ញុំស្មារតីខ្ញុំគាត់យល់ពីខ្ញុំច្រើនរឿងនឹងដោយសារពេលដែលខ្ញុំការហើយខ្ញុំអត់ទាន់មានកូនខ្ញុំរក្សាគម្លាតពី3ឆ្នាំមិនខ្ញុំយកកូនដើម្បីព្រោះពេលហ្នឹងខ្ញុំនៅធ្វើការយប់ថ្ងៃអញ្ចឹងខ្ញុំមិនអាចយកកូនបានទេតែកាលណាខ្ញុំយកកូនខ្ញុំទៅធ្វើការយប់វាប៉ះវាអាចប៉ះពាល់ដល់កូនអញ្ចឹងខ្ញុំបារម្ភរឿងហ្នឹងខ្ញុំក៏អត់ទាន់យកកូនទេរហូតដល់ខ្ញុំឈប់ធ្វើការយប់ខ្ញុំដូរមកជា management នៅកន្លែងនេះអញ្ចឹងទៅខ្ញុំជប់ធ្វើការជប់មិនខ្ញុំចាប់ដើម plan រឿងយក baby នឹងហើយណាមួយទៀតកាលខ្ញុំធ្វើការងារមុននោះខ្ញុំឡើងតខ្សែ network ឡើងអីដោយសារខ្ញុំតែម្នាក់ឯងអញ្ចឹងអានឹងគឺជា challenge ដែលកើតឡើងខ្ញុំរត់ខ្សែភ្លើងខ្ញុំឡើងតខ្សែឲ្យមានប្រុសខ្លះដែលគាត់ឃើញទៅគាត់របៀបថាទៅភ្នែកពេកអញ្ចឹងណាគាត់ទៅភ្នែកពេកគាត់ថាអញ្ចឹងថ្ងៃនេះគាត់ជួយអីអញ្ចឹងទៅហើយដូចខ្ញុំតែនិយាយអញ្ចឹងណាខ្ញុំមិនដែលបានស្គាល់ថាស្លៀករ៉ូបយ៉ាងម៉េចស្លៀកសពតយ៉ាងម៉េចទេក្នុងកំឡុងការងារ3ទៅ5ឆ្នាំរបស់ខ្ញុំនោះដោយសារខ្ញុំត្រូវធ្វើអញ្ចឹងខ្ញុំត្រូវឡើងតខ្សែខ្ញុំត្រូវរត់ខ្សែខ្ញុំត្រូវមក stand by យប់
អីជាមួយប្រុសប្រុសអីចឹងទៅយើងសិតតែការងារមនុស្សប្រុសអញ្ចឹងយើងធ្វើមិនអោយ ready ទាំងអស់ហើយដល់ពេលបកមករឿងចែករំលែកពេលវេលាវិញអឺមានពេលខ្លះក៏គ្រួសារគាត់រឿងនិយាយលេងដែរគាត់ថាវិចកៅទៅនៅកន្លែងហ្មងទៅចាំពេលណារៀងទនេទៅចាំមកនៅផ្ទះវិញហើយពេលខ្ញុំមានកូនគ្រួសារខ្ញុំគាត់ជួយខ្ញុំច្រើនខ្ញុំអត់ធ្វើបានមើលកូនណាស់ណាដែរពេលណាដែលខ្ញុំមានពេលវេលាមើលកូនគឺខ្ញុំមើលអស់ផលិតភាពដែលខ្ញុំមានខ្ញុំចំណាយពេលអស់ផលិតភាពដែលខ្ញុំធ្វើបានឲ្យកូនទាំងក្តីស្រឡាញ់ទាំងការមើលថែទាំការអប់រំតែភាគច្រើនគឺខ្ញុំត្រូវទៅកន្លែងការងារជាពិសេសខ្ញុំមានកូនឆ្នាំ2014តែឆ្នាំ2016ខ្ញុំរវល់ខ្លាំងមែនទែន2016 2017រហូតដល់ពាក2018ពាក់កណ្ដាល2018 2ឆ្នាំកន្លងនោះគឺខ្ញុំរវល់ខ្លាំងមួយអាទិត្យខ្ញុំធ្វើការ7ថ្ងៃចឹងកាលខ្ញុំមកដល់ផ្ទះវិញម៉ោង7ខ្ញុំទំនឹងញ៉ាំបាយបានមួយស្រិតព្រាមេទេហៅទៅថាមានការអីចឹងគឺខ្ញុំត្រូវតម្លាក់ទៅវិញរហូតដល់ម៉ោង1ម៉ោង2យប់ខ្ញុំបកមកវិញអញ្ចឹងគឺរយៈពេល2ឆ្នាំជាងនឹងគឺកូនភាគច្រើននៅគ្រួសារខ្ញុំគាត់អ្នកមើលដោយសារដូចខ្ញុំនិយាយចឹងដោយសារគាត់យល់ពីយើងខ្លាំងដែរបើមិននិយាយគាត់អត់យល់អាចនឹងមានបញ្ហារឿងបែកបាក់រឿងអីណែដោយសារយើងប្រើពេលវេលាជាមួយការងារច្រើនដូចខ្ញុំនិយាយចឹងថាការងារយើងគឺអត់អាចយើងអាចតម្លាក់បានព្រោះការងារដែលតាក់ទងនឹងរឿងសេវាទូរស័ព្ទ24ម៉ោងតាក់ទងមិនធ្វើយ៉ាងម៉េចឲ្យម៉ាស៊ីនហ្នឹងគឺដើរអត់មានបញ្ហាអីទាំងអស់អញ្ចឹងយើងជាមនុស្សហ្នឹងគឺត្រូវដើរជាមួយម៉ាស៊ីនហ្នឹងគ្រប់ពេលទាំងអស់ដល់ពេលគ្រួសារគាត់យល់ខ្ញុំក៏សំណាងតែបើមិនជាគ្រួសារអត់យល់ខ្ញុំក៏ត្រូវគិតដល់ផ្លូវផ្សេងដូចគ្នាតែកន្លងមកគឺគាត់យល់ពីយើងរហូតខ្ញុំអរគុណគាត់ខ្លាំងណាស់កន្លែងហ្នឹងបើមិនជាកុំគាត់យល់ក៏ពិបាកណាស់អញ្ចឹងហើយបានឥឡូវខ្ញុំមាន baby តែមួយខ្ញុំពិបាកក្នុងការយកមួយទៀតអញ្ចឹងបងចាចាអញ្ចឹងបកត្រឡប់ទៅ2018គឺទទួលបានពានរង្វាន់ខាងពីខាងក្រសួងទូរគមនាគមន៍និងប្រៃសណីណាបងអាចចែករំលែងតិចបានទេថាតើទទួលបានពានរង្វាន់ផ្នែកគេដែរបងខ្ញុំទទួលបានពានរង្វាន់ខាងផ្នែកស្ត្រីឆ្នើមលើស្ត្រីឆ្នើមខាងផ្នែក engineering ខាងផ្នែកវិស្វករបច្ចេកវិទ្យាពេលហ្នឹងខ្ញុំគេមាន apply ចំនួនទី1តែហើយមានមិត្តភក្តិគាត់ផ្ញើលីងមកគាត់លើកទឹកចិត្តឲ្យយើងដាក់អញ្ចឹងណាថាងអផ្លាយសាក់មើលទៅដោយសារគាត់ឃើញជីវិតយើងដើរលើវិស័យវិជ្ជាជីវៈនឹងមករហូតគាត់ថាវាអាចនឹងមានឱកាសក្នុងការជាប់ដោយសារវាយើងជួប challenge ច្រើនអញ្ចឹងខ្ញុំក៏អផ្លាយទៅមិននឹកស្មានថាជាប់មែនព្រោះរឿងស្ត្រីលើវិស័យបច្ចេកវិទ្យានេះវាឥឡូវរឿងគ្រាន់បើតែបើចំនួនខ្ញុំរឿងមានផលវិបាកច្រើនអញ្ចឹងមានអា challenge ច្រើនរហូតដល់ថាដូចនិយាយយ៉ាងណាបើសិនជាយើងស្ទួតបានជាមួយវាយើងក៏បោះបង់ដូចគ្នាហើយតាំងពីខ្ញុំធ្វើការមក4 10ឆ្នាំហ្នឹងស្ត្រីតិចមែនទែនដែលចូលរួមក្នុងជីវិតវិស័យបច្ចេកវិទ្យាលើផ្នែក Telecom ដើរមកជាមួយគ្នាហ្នឹងខ្ញុំដូចជាមានជួបតែ4 5នាក់ទេតែអ្នកផ្សេងផ្សេងគាត់ឈប់អស់ហើយឥឡូវនៅតែខ្ញុំហើយនឹងក្រុមការងារខ្ញុំម្នាក់ទៀតអ្នកផ្សេងផ្សេងគាត់រីសាញបន្ទាប់ពីគាត់មានគ្រួសារទៅគាត់មាន baby មានអីចឹងគាត់ត្រូវចំណាយពេលជាមួយគ្រួសារណែដូចខ្ញុំនិយាយចឹងថាបើសិនជាយើងធ្វើការផ្នែកនេះយើងត្រូវដាក់ចិត្តថាពេលដែលការងារត្រូវការយើងត្រូវតែទទួលការងារគ្រប់ពេលវេលាតែដល់ពេលយើងមានកូនមានចៅចឹងយើងត្រូវការពេលវេលាច្រើនដូចគ្នាឲ្យកូនឲ្យចៅបើសិនជាក្រុមគ្រួសារគាត់អាច support បានយើងក៏បរាជ័យដូចគ្នាអញ្ចឹងបានពេលខ្ញុំដាក់ avert នឹងទៅខាងអ្នកសម្ភារហ្នឹងគាត់សួរនាំច្រើនដោយសារខ្ញុំមានរឿងជាច្រើនដែលធ្វើជាមួយក្នុងផ្នែកបច្ចេកវិទ្យានឹងដូចរឿងខ្ញុំធ្លាប់ដើរឡើងអង្តែនធ្លាប់អីហើយមិត្តរួមការងារខ្ញុំហ្នឹងពេលដែលខ្ញុំចូលទៅសាលខាត់ដំបូងខ្ញុំចូលទៅពី basic ហ្មង basic ហ្នឹងគឺមានន័យថាយើងដើរ survey មុននឹងទៅឡើងសេវាមួយយើងទៅមើលសិនថាតើកន្លែងហ្នឹងយើងដាក់បានអត់ហើយបើយើងដាក់យើងដាក់ឯវ៉ាន់ប្រភេទណាអីអញ្ចឹងណាហើយដើម្បីធ្វើបានផ្នែកខ្ញុំគឺត្រូវឡើងអង្តែន
អាអង្គតែដែលយើងឃើញតាមតបផ្ទះតាមនេះយើងឡងតែផុតដើម្បីមើលសេវាដើម្បីមើលថាតើយើងដាក់បានអត់ហើយខ្ញុំធ្លាប់ឡើងដល់ពេលខ្ញុំឡើងបានតន្តិចទៅមិត្តរួមការងារខ្ញុំម្នាក់បតទីហ្នឹងគាត់សួរថាខ្ញុំរៀបការនៅខ្ញុំថាខ្ញុំរៀបការហើយហើយហើយគាត់សួរខ្ញុំថាហើយមាន baby នៅខ្ញុំថានៅបើអញ្ចឹងអ្នកឯងចោះសិនមកចាំយក baby ឲ្យបានមួយសិនគេលូនអ្នកឯងធ្លាក់មកបាក់ដៃបាក់ជើងឯទៅបាទចា៎ពួកឯងពេលហ្នឹងវាយើងស្រីតែម្នាក់ឯងដល់ survey ជាមួយប្រុសប្រុស4 5នាក់អីទៀតហ្នឹងទៅពេលដែលគាត់ឲ្យយើងគាត់ចង់តេសយើងមើលដែរថាតើយើងហ៊ានឡើងអត់អីអត់ខ្ញុំមានតែខ្លាចណាបើខ្ញុំធ្វើការជាមួយផ្នែកហ្នឹងមកយូរហើយគេឲ្យឡើងខ្ញុំឡើងហើយខ្ញុំមានខ្លាចហើយចាបងចាខ្ញុំដើរឡើងជាមួយគេបានមួយរយៈទៅដល់ពេលគាត់ឃើញយើងមនុស្សស្រីផងឲ្យផងទៅគាត់ក៏ជួយគ្រប់គ្រងយើងហ្នឹងឲ្យប៉ុណ្ណឹងទៅអ្នកឯងអាចចុះមកកំឡើងតទៅទៀតចាំគាត់អ្នកឡើងបានហើយហើយអញ្ចឹងគាត់ត្រាថាព័ត៌មានផ្សេងផ្សេងទៅហើយដល់ពេលឡើងគាត់អ្នកឡើងខ្ញុំដើរឡើងអង្គតែមួយគាត់បានមួយរយៈដែរចាចាអញ្ចឹងដោយសារដល់ពេលវេលារបស់យើងជាចុងក្រោយតើតើបងមានសារខ្លីៗណាខ្លះចំពោះស្ត្រីជាពិសេសស្ត្រីណាបងក្នុងផ្នែកបច្ចេកវិទ្យាឬក៏ជំចង់ជំរុញឲ្យគាត់ធ្វើរៀនខាងហ្នឹងណាបងចាសម្រាប់ខ្ញុំតែងតែជឿជាក់លើស្ត្រីក្នុងផ្នែកវិស័យបច្ចេកវិទ្យានឹងខ្ញុំរត់តែជឿជាក់លើបងប្អូនជំនាន់ក្រោយលើខ្លួនឯងលើបងប្អូនជំនាន់ក្រោយលើខ្លួនឯងមួយកម្រិតតូចទេតែលើបងប្អូនស្ត្រីជំនាន់ក្រោយខ្ញុំជឿជាក់ខ្លាំងមែនទែនដោយសារមួយរយៈក្រោយនេះខ្ញុំធ្លាប់បានធ្វើការជាមួយគាត់ច្រើនហើយខ្ញុំឃើញពីគេហៅថាសក្តានុពលដែលមាននៅក្នុងខ្លួនបងប្អូនស្ត្រីជំនាន់ក្រោយច្រើនហើយអ្វីដែលខ្ញុំតែងតែសង្កេតមើលខ្ញុំឃើញថាស្ត្រីនៅក្នុងវិស័យបច្ចេកវិទ្យាគាត់ធ្វើបានល្អមែនទែនគាត់ធ្វើបានល្អដោយសារបច្ចេកវិទ្យាវាមានរឿងអាល្អិតៗទុយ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 ហ្នឹងច្រើនដល់ពេលស្ត្រីយើងគឺជាភេទមួយដែលគិតអាភិបល្អិតល្អន់ហ្នឹងច្រើនដូចរឿងផ្ទះបាយហ្នឹងក្នុងការធ្វើមហោមយ៉ាងគឺមានរឿងច្រើនអញ្ចឹងស្ត្រីគឺដូចគ្នាគឺគាត់ជួយចិត្តទុកដាក់បានល្អអញ្ចឹងបានហើយដល់ពេលខ្ញុំឃើញបងប្អូនជំនាន់ក្រោយដែលខ្ញុំធ្វើការមួយគាត់មួយរយៈក្រោយនេះឃើញអ្វីដែលកើតឡើងឃើញពីការគិតឃើញពីការអនុវត្តឃើញពីឆន្ទៈឃើញពី goal ដែលគាត់ចង់ធ្វើខ្ញុំពិតជាមានក្តីសង្ឃឹមខ្ញុំមានក្តីសង្ឃឹមយ៉ាងមុតមមថាបងប្អូនជំនាន់ក្រោយនឹងចូលរួមក្នុងវិស័យបច្ចេកវិទ្យាឲ្យបានកាន់តែច្រើននឹងធ្វើឲ្យស្រុកខ្មែរយើងក្លាយទៅជាប្រទេសមួយដែលដើរនៅលើផ្នែកបច្ចេកវិទ្យាដែលដើរនៅលើ Digital ជាមួយនឹងក្រុមការងារដែលជាផ្នែកស្ត្រីនឹងមានភាគរយដ៏ច្រើនបំផុតអាចនឹងស្មើមនុស្សប្រុសឬក៏អាចនឹងលើសមនុស្សប្រុសរឹតតែពិសេសជាងនេះទៅទៀតចាបងពិតជាអរគុណមែនទែនសម្រាប់ការចូលរួមក្នុងបទសម្ភាសន៍ថ្ងៃនេះជាសង្ឃឹមថាបងប្អូនក៏ដូចជាពិសេសស្ត្រីក្នុងផ្នែកបច្ចេកវិទ្យាគាត់នឹងទទួលបានរាល់បទពិសោធន៍របស់បងការឆ្លងកាត់ភាពឈឺចាប់ទាំងអស់ហ្នឹងក៏ដូចជាសារខ្លីៗរបស់បងសង្ឃឹមថាគាត់នឹងយកទៅដើម្បីអភិវឌ្ឍខ្លួនឯងនិងកសាងប្រទេសជាតិហើយសង្ឃឹមថាប្រហែលឆ្នាំបន្ទាប់ទៀតនឹងឃើញស្ត្រីនៅក្នុងផ្នែកបច្ចេកវិទ្យាហ្នឹងកាន់តែច្រើនបងណាចាអញ្ចឹងសូមជូនពរឲ្យបងសុខភាពល្អនិងសំណាងល្អបងចាចាបងសុខភាពល្អសំណាងល្អដូចគ្នាចាបងនេះខ្ញុំសូមថ្លែងអំណរគុណទៅកាន់ទស្សនិកជនដែលតាមដានកម្មវិធី Women TikTok របស់យើងតាមពីដើមរហូតដល់ចប់សង្ឃឹមថារាល់ធីបទាំងអស់នឹងជាប្រយោជន៍ទៅដល់ទស្សនិកជនទាំងអស់គ្នាចាសូមជូនពរទស្សនិកជនមានសុខភាពល្អនិងសំណាងល្អជាចុងក្រោយដោយសារតែពេលវេលារបស់យើងមានកំណត់យើងខ្ញុំទាំងពីរនាក់នាងខ្ញុំនិងបងស្រី CIM សូមអរគុណសូមជម្រាបលា